អ្នកនរគ្នាដូចខ្ញុំហ៎កាលខ្ញុំនៅពីតូចខ្ញុំរៀននៅបឋមឯងខ្ញុំបន់ធ្វើម៉េចឲ្យចប់បឋមចូលអនុវិទ្យាល័យលឿនៗទេឃើញបងបងរៀននៅអនុវិទ្យាល័យមើលទៅរៀងដូចលយជាងមុនអញ្ចឹងណាហើយដល់ពេលដែលយើងចូលដល់អនុវិទ្យាល័យយើងបន់ឲ្យដល់វិទ្យាល័យថែមទៀតបន់ធ្វើម៉េចឲ្យចប់ចូលវិទ្យាល័យរៀនទី10 11ទី12ឃើញបងបងគាត់រៀនបកែអញ្ចឹងយើងចង់រៀនលយតាមគាត់ណាថ្នាក់ធំធំហ៎ ហើយដល់ពេលចូលដល់វិទ្យាល័យយើងបន់ធ្វើម៉េចឲ្យចប់ទី12ដើម្បីចូលសាកលវិទ្យាល័យព្រោះឃើញបងបងរៀននៅសាកលវិទ្យាល័យនិស្សិតគឺយើងមានអារម្មណ៍ថាលយអស្ចារ្យហើយនៅពេលតដែលខ្លួនឯងចូលទៅដល់សាកលវិទ្យាល័យហើយបន់ធ្វើម៉េចឲ្យចប់សាកលវិទ្យាល័យលឿនៗដើម្បីបានចេញធ្វើការរកលុយតែនៅពេលដែលឥឡូវខ្ញុំចេញចប់ធ្វើការបាន3ឆ្នាំហើយខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ត្រឡប់ទៅរៀនវិញតែសួរថាយើងត្រឡប់ទៅវិញបានអត់បានទេ ហើយកាលមុនយើងចេះតែចោលហ្នឹងវាធ្វើឲ្យយើងភ្លេចព្រោះនៅពេញចិត្តជាមួយនឹងពេលដែលយើងកំពុងតែនៅយើងរៀននៅតាមវ័យមួយមួយហ្នឹងវាមានចំណុចល្អចំណុចសប្បាយរៀងខ្លួនណាប៉ុន្តែយើងអត់ពេញចិត្តទេយើងចង់ចេះតែចង់ដល់ពេលមកដល់នេះចង់ត្រឡប់ទៅក្រោយវិញអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់បញ្ជាក់អ្នកនរគ្នាថាទោះបីទៅដល់ទីណាក៏ដល់កន្លែងណាក៏ដោយត្រូវតែពេញចិត្តជាមួយនឹងបច្ចុប្បន្នរបស់ខ្លួនឯង រៀនរស់នៅជាមួយបច្ចុប្បន្នអនាគតវាកុំខ្លាយជាថ្ងៃហ្នឹងហើយថ្ងៃហ្នឹងវាខ្លាយជាអតីតទេអញ្ចឹងរៀនរស់នៅជាមួយបច្ចុប្បន្នទៅស្រឡាញ់ពេញចិត្តអីដែលខ្លួនឯងធ្វើធ្វើឲ្យអស់ពីសមត្ថភាពនោះយើងនឹងអត់មានអារម្មណ៍ថាស្ដាយក្រោយនឹងឯណាមួយ។